បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះសូមចេញវីដេអូមួយទៀតដែលនិយាយទាក់ទងជាមួយនឹងកូនទាប៉ុន្តែមុននឹងទាក់ទងជាមួយកូនទាសូមឲ្យមើលកូនមន់ផ្លេតហ្នឹងកន្លែងនេះគឺកូនមន់ដែលខ្ញុំទៅបណ្ដោចេញពីខាងក្នុងនោះមកដើម្បីវាត្រូវថ្ងៃចឹងបើវាមានសុខភាពល្អធម្មតាខ្ញុំទៅមកតាថ្ងៃសៅរ៍អ្នកទៅទៅសាតែថ្ងៃសៅរ៍អ្នកទៅនេះដកវាចេញមកឲ្យត្រូវថ្ងៃមកទឹកទៅត្រូវម្ដងពីរដងឯងសារទឹកតែជាធម្មតាខ្ញុំទុកវានៅក្នុងដូចសារមានពេលមានពេលរើចុះរើឡើងគុណមន់4ត្រង់នេះប្រហែលជា100ក្បាលជាងមិនប៉ុណ្ណឹងហើយយើងដើរទៅមើលនៅកន្លែងដាក់គុណទីហើយមករយៈនេះខ្ញុំប្រឡេងទីច្រើនខ្ញុំពួងពេញនេះហើយពងរ៉ារីនោះក្រោមនោះក៏មានស្ទឹកពងដែរហើយដោយសារទូកខ្ញុំវាខូចដោយសារខ្ញុំរវល់តែទៅធ្វើការបាត់ទៅមន់វាចឹកទូកខ្ញុំហ្នឹងខូចអស់ទៅចឹងហើយអត់មានអីប្រមូលពងទាដាក់ទេនេះគឺជាកូនទាបងប្អូនឃើញវាធំលឿនអត់ផ្លែកមែនទែនមកទឹកពីមកទឹកទៅមកទឹកគឺវាធំលឿនមែនទែនហើយអានេះកាលពីថតលើមុនគឺនៅតូចតូចទេរំលងបានតែមកទឹកអីហ្នឹងវាធំហើយធំប៉ុណ្ណឹងហើយខ្ញុំប្របែកវាដូចខ្ញុំបាននិយាយចឹងអានេះគឺវាតូចតូចសេរីវានឹងឥឡូវយើងមើលអាផ្សេងទៀតដូចវាធំនេះអានេះក្រុមពួកនេះវាធំធំមកហើយតែវាក៏នៅដោះរោមបន្តិចហើយនឹងឡើងគីឡូមួយចំនួនទៅទៀតអញ្ចឹងប្រហែលជាយ៉ាងយូរ2អាទិត្យទៀតបានលក់ហើយជាមួយនឹងវាធំធំហើយខ្លះរោមពេញល្មមលក់ហើយជាពិសេសមេវាដោះរោមមុននេះមើលមេវាដោះរោមមុនមេទម្ងន់របស់វាអាចពី1គីឡូកន្លះដល់1គីឡូ7ខាំមកគីឡូ7ខាំឬក៏មកគីឡូ8ខាំតែបើឈ្មោលគឺ2គីឡូកន្លះទៅ3គីឡូចឹងទៅគេសួរថាជួលឮថាលក់ទាអញ្ចឹងបានក្នុងមួយខែបាន200ដុល្លារជាងនេះទៅបើទាតែប៉ុណ្្នឹងមិនបានបាទតែបើទានេះគឺខ្ញុំលក់រាល់ខែព្រោះថាវាធំតគ្នារហូតវាមិនចប់មកក្រុមនឹងហើយអស់ហើយមើលទៅតិចតិចប៉ុន្តែយើងលក់ជារៀងរាល់ខែប៉ុន្តែយើងលក់តរហូតដូចនេះចឹងនេះខ្ញុំទម្លាក់មកទឹកនេះដោយសារវាអពងមករយៈទីវាជំរុះរោមដោយសារមេចាស់ចាស់ទៅវាជំរុះរោមចឹងវាអពងមករយៈចឹងទៅពីរៀងដាច់ប៉ុន្តែឥឡូវចាប់ដើមពងហើយចាប់ដើមញាស់បដាបដាញាស់នេះញាស់ម្សាក្រោយនេះហើយនឹងបាយជីទឹកក្រោយញាស់4សំបុកទៀត4សំបុកទៀតជាងវាអាចចូលចិត្ត50ក្បាលដែរអញ្ចឹងបានវាញាស់តរហូតយើងលក់តរហូតហើយលក់បែបហ្នឹងទៅវាអត់ខាតចំណីយើងបើថាវាពេញរោមពេញគឺយើងចាប់លក់ហ្មងវាអត់មានទុកយូរទេណាចាំនិយាយទីគឺអត់ទេតែរោមពេញហើយគេមកយូរយើងចាប់លក់ហ្មងគេទៅវាអត់ខាតចំណីទេពូទាក៏ដល់មន់ក៏ដល់ទោះបីទុកដល់
2 3ឆ្នាំក៏វានៅតែគីឡូវាមេអាចចាប់អាចថាបើថិតខ្លាំងថត់ខ្លាំងបាន2គីឡូប៉ុណ្្នឹងឯងតែបើថាឈ្មោលវាអាច4គីឡូដែរ4គីឡូ3គីឡូប៉ុន្តែទោះបីទុកយូរយ៉ាងណាក៏វានៅតែប៉ុណ្្នឹងដែរវាមិនលើសនឹងទេអញ្ចឹងយល់ល្អពេលដែលវាធំហើយលក់ធំលក់មុំទៅមកខាងនោះអស់ទឹកហ្នឹងតែមិនដាក់ហើយកន្លែងវាគឺអញ្ចឹងបរិយាកាសរបស់វាគឺបានតែបរិយាកាសល្អយើមើលមានម្លប់មានអីត្រឹមត្រូវស្រួលបួលអញ្ចឹងហើយវាធ្វើឲ្យទាយើងវាធំលូតលាស់ល្អវាអត់ក្រិនវាអីអញ្ចឹងមានតែប៉ុណ្្នឹងឯងអ្នកនរអស់នេះដូចតែខ្លាចអ្នកនរអស់នេះភ្លេចមុខទាអរគុណច្រើនជម្រាបលា